សួស្តីទាំងអស់គ្នាចង់បង្ហាញពីសាប៊ូកក់សក់ខ្ញុំប្រើនេះសាប៊ូខ្ញុំប្រើសាប៊ូកក់សក់ body នេះ Ceresin and Dye សាប៊ូកក់សក់ប្រូតេអ៊ីនសំបុកដង្កូវនាងនិងអង្កររបស់ខ្មែរហ្នឹងខ្ញុំប្រើវាអស់មួយដបនេះហើយហើយមួយដបនេះខ្ញុំដក sticker ចេញព្រោះខ្ញុំត្រូវការដាក់សាប៊ូដល់ខ្លួនព្រោះអីរបៀបថាសបកកំប៉ុងវាល្អនេះអានេះវាល្អចុចតែខ្ញុំដាក់សាប៊ូដល់ខ្លួនទៅវាចេញមកល្អហើយដើម្បីកុំឲ្យច្រឡំខ្ញុំដក sticker នេះចេញទៅដើម្បីកុំឲ្យច្រឡំគ្នាហ្នឹងហើយ OK ឃើញថាខ្ញុំទិញម្សិលមិញ6ដុល្លារ25សេនជាធម្មតាខ្ញុំចង់ទិញអីទី2ដើម្បីខ្ញុំខ្ជិលទៅទិញម្ដងទៀតហ៎ប៉ុន្តែគេអត់មាន discount, so I gonna take just one. អត់មាន discount យកតែមួយបានទេពីព្រោះអីហើយគេថាបើយើងចូលសមាជិកអស់10ដុល្លារខ្ញុំចង់ប្រាប់ថាខ្ញុំអត់ចូលសមាជិកគេដល់អស់10រៀលអញ្ចឹងខ្ញុំគិតថាខ្ញុំនៅតែមានជំរឿបើខ្ញុំអត់ចូលចិត្តខ្ញុំចង់បដូរអីផ្សេងខ្ញុំនឹងបដូរហើយណានឹងគឺខ្ញុំអញ្ចឹងពីព្រោះគេថា10ដុល្លារអញ្ចឹងទៅយើងនឹងទទួលបាន discount អញ្ចឹងចុះខ្ញុំអត់ចង់ចងខ្លួនឯងទៅនឹងក្រុមហ៊ុននឹងមួយអញ្ចឹងចានេះគឺការគិតរបស់ខ្ញុំផ្ទាល់សម្រាប់អ្នកនរគ្នាមិនដឹងថាម៉េចទេយើងការគិតខុសគ្នាអញ្ចឹង OK ព្រោះអីហើយសាប៊ូនេះវាល្អសម្រាប់ស្បែកក្បាលខ្ញុំតែមិនមែនវ៉ាវវ៉ាវវ៉ាវវាល្អណាស់អីណាស់ហើយគឺអត់ទេគ្រាន់តែឃើញថាកាត់ជួយកាត់បន្ថយសក់ជ្រុះរបស់ខ្ញុំហ្នឹងហើយប៉ុន្តែសក់ក្បាលខ្ញុំជាធម្មតាគឺដុះរហូតហ្នឹងឯងកូនសក់គ្រាន់តែឃើញថានេះវាជួយកាត់បន្ថយសក់ជ្រុះអញ្ចឹងខ្ញុំ OK ខ្ញុំប្រើវា។